ន្ទាប់ពីទទួលបានកូកែអនុញ្ញាតដកខ្ពង់ខ្ពស់របស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិនារសៀថ្ងៃទី25ខែមករាឆ្នាំ2021នេះឯកឧត្តមសេនីយ៍ឯកពៅសាលីដេនអនុប្រធានសេនាធិការនិងជាជំនួយការរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអគ្គស្នងការបានដឹកនាំប្រតិភូអគ្គស្នងការដ្ឋាននគរបាលជាតិចូលរួមកិច្ចប្រជុំបឋមត្រៀមសម្រាប់សម្រួលរៀបចំសន្និសីទអាស៊ានណាប៉ូលលើកទី40តាមប្រព័ន្ធ Virtual Conference ដែលកិច្ចប្រជុំនេះក្រុងនឹងរៀបចំក្នុងឆ្នាំ2020ប៉ុន្តែត្រូវបានលើកពេលដោយសារវិបត្តិជំងឺ COVID-19 សមាជិកចូលរួមក្នុងកិច្ចប្រជុំរួមមានលេខាធិការដ្ឋានអាស៊ានណាប៉ូលតំណាងទីភ្នាក់ងារតម្រួតស៊ើបអង្កេតនៃក្រសួងនគរបាលវៀតណាមប្រធានសន្និសីទអាស៊ានណាប៉ូលលើកទី39និងតំណាងអគ្គស្នងការដ្ឋាននគរបាលជាតិប្រធានសន្និសីទអាស៊ានណាប៉ូលលើកទី40គោលបំណងសំខាន់នៃកិច្ចប្រជុំនេះគឺដើម្បីពិភាក្សាអំពីលទ្ធភាពនៃការរៀបចំសន្និសីទអាស៊ានណាប៉ូលលើកទី40ដែលក្រុងនឹងរៀបចំនៅក្នុងឆ្នាំ2021នេះក្នុងករណីវិបត្តិជំងឺ COVID-19 មានភាពធូរស្បើយទាំងក្នុងតំបន់និងសកលលោកជាពិសេសរបបបញ្ញត្តិនៃការធ្វើដំណើរនិងលក្ខខណ្ឌនៃការធ្វើចតុល័យសាក្នុងប្រទេសនីមួយៗត្រូវបានលើកលែងជំនួសមុខឯកឧត្តមនាយឧត្តមសេនីយ៍អគ្គស្នងការឯកឧត្តមសេនីយ៍ឯកពៅសាលីដេតបានបញ្ជាក់អំពីការបដិញ្ញាចិត្តនិងភាពម្ចាស់ការរបស់នគរបាលជាតិកម្ពុជាក្នុងការទទួលរៀបចំធ្វើជាម្ចាស់ផ្ទះរៀបចំសន្និសីទប្រចាំឆ្នាំរបស់ប្រធាននគរបាលនៃប្រទេសជាសមាជិកអាស៊ាននិងបានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃសន្និសីទអាស៊ានណាប៉ូលនេះគឺមិនត្រឹមតែជាឱកាសដ៏សំខាន់សម្រាប់ថ្នាក់ដឹកនាំនគរបាលអាស៊ានបានជួបប្រជុំពិភាក្សាផ្លាស់ប្តូរយោបល់នឹងបတ်ពិសោធន៍ក្នុងការប្រយុទ្ធប្រឆាំងអូក្រិតកម្មឆ្លងដែនគ្រប់ប្រភេទប៉ុណ្ណោះទេគឺថែមទាំងជាវេទិកាដើម្បីរឹតចំណងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការព្រមទាំងស្វែងយល់អំពីវប្បធម៌ទំនៀមទម្លាប់ប្រពៃណីរបស់ប្រទេសនៅក្នុងតំបន់អាស៊ានផងដែរកិច្ចប្រជុំបឋមត្រៀមសម្រាប់សម្រួលរៀបចំសន្និសីទអាស៊ានណាប៉ូលលើកទី40បានប្រព្រឹត្តទៅដោយទទួលបានលទ្ធផលដូចខាងក្រោម1. តាមការជូនយោបល់របស់តំណាងអគ្គស្នងការដ្ឋាននគរបាលជាតិកម្ពុជាស្នើលេខាធិការដ្ឋានធ្វើការជូនដំណឹងដល់បណ្ដាប្រទេសជាសមាជិកអំពីជំរើសក្នុងការរៀបចំសន្និសីទអាស៊ានណាប៉ូលលើកទី40គឺទី1ពិនិត្យមើលស្ថានភាពជំងឺ COVID-19 ត្រឹមខែមេសាឆ្នាំ2021ដើម្បីត្រៀមរៀបចំសន្និសីទអាស៊ានណាប៉ូលលើកទី40ក្នុងឆ្នាំ2021ទី2ក្នុងករណីជំងឺ COVID-19 នៅតែបន្តឆ្លងរាតត្បាតពិនិត្យមើលលទ្ធភាពរៀបចំកិច្ចប្រជុំតាមប្រព័ន្ធ Virtual Conference ទោះជាយ៉ាងណាជំរើសទាំងពីរខាងលើដែលនគរបាលជាតិកម្ពុជាដាក់ជូនអង្គប្រជុំក៏បានស្នើសុំមានការចូលរួមផ្ដល់យោបល់ពីប្រទេសជាសមាជិកផងដែរ2រាល់កិច្ចប្រជុំពាក់ព័ន្ធចំណោះឲ្យសន្និសីទអាស៊ានណាប៉ូលកិច្ចប្រជុំក្រុមការងារបច្ចេកទេសលេខាធិការដ្ឋាននឹងបន្តពិនិត្យលទ្ធភាពរៀបចំតាមប្រព័ន្ធ Virtual Conference ស្របតាមការចាំបាច់និងស្ថានភាពជាក់ស្តែង3លេខាធិការដ្ឋានអាស៊ានណាប៉ូលនឹងរៀបចំកិច្ចប្រជុំលើកទី2ម្ដងទៀតក្នុងខែមេសាដើម្បីធ្វើបច្ចុប្បន្នភាពនៅរាល់ការសម្រេចដោយបានចែងក្នុងកិច្ចប្រជុំនេះ